លោកយាយគិនហៀវណាទៅយាយហៀវបាទលោកយាយគិនហៀវហើយនឹងលោកតាទូចមឿននេះលោកតាមឿនណាតដែលញោមទាំងពីរមិនសូវបានទៅបំពេញបុណ្យនៅខាងក្រៅទេអញ្ចឹងណាភាសាមានជំងឺហើយវ័យចាស់ជរាអញ្ចឹងកូនចៅទាំងអស់គ្នាគេជ្រះថ្លានិមន្តប្រសង់មកឲ្យញោមបំពេញបុណ្យដល់ផ្ទះតែម្ដងនេះសម្រាប់អ្នកជ្រះថ្លានៅសម័យពុទ្ធកាលមានកូនចៅខ្លះគេធ្វើអញ្ចឹងដូចគ្នាបាទជាតួយ៉ាងដូចជាកូនចៅរបស់អនាថបណ្ឌិតសេដ្ឋីអនាថបណ្ឌិតសេដ្ឋីកាលពីគាត់នៅជានាគាត់ទៅធ្វើបុណ្យទៅវត្តទេនៅវត្តចេតពុនហើយប្រចាំថ្ងៃគាត់ដាក់បាតប្រសង់នៅផ្ទះឲ្យអ្នកបម្រើរៀបចំដាក់បាតប្រសង់មួយថ្ងៃ2000អង្គមួយថ្ងៃ2000អង្គដល់ពេលគាត់ធ្លាក់ខ្លួនឈឺក៏ឲ្យកូនចៅរៀបចំចាត់ចែងនិមន្តប្រសង់ដើម្បីមកប្រគេនចង្ហាន់បំពេញបុណ្យនៅផ្ទះហើយអារតនាភិក្ខុសង្ឃឲ្យមកសម្ដែងធម៌ឲ្យគាត់ស្ដាប់នៅផ្ទះពេលមួយគឺកូនចៅទៅអារតនាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏មានទរៈរវល់ក៏ចាត់តាំងព្រះសារីបុត្រឲ្យនិមន្តមកសម្ដែងធម៌ជូនអនាថបណ្ឌិតសេដ្ឋីនឹងហើយព្រះអង្គក៏ទ្រង់ផ្ដាំនឹងព្រះសារីបុត្រថាប្រសិនបើកហបតីអនាថបណ្ឌិតក៏ចង់ស្ដាប់ធម៌អីចូលសម្ដែងនៅធម៌នោះឲ្យគាត់ស្ដាប់ចុះណាបាទចឹងព្រះសារីបុត្រនិមន្តមកពេលព្រះសារីបុត្រនិមន្តមកគាត់ងើបក្រោកទទួលក្រោកថ្វាយអង្គមអីអត់កើតដូចមុនទេញោមព្រោះគាត់ឈឺដេកដួលនៅកន្ទេលហ្នឹងហើយបាទពេលដែលលោកនិមន្តមកដល់គ្រាន់តែលើកដៃសាពះបបិទ្ធលោកម្ចាស់ខ្ញុំកណាមិនអាចក្រោកទទួលលោកម្ចាស់បានទេបានព្រះសារីបុត្រលោកអនុគ្រោះថាមិនអីទេញោមហើយក៏សួរសុខទុក្ខថាមនាលឧបាសកតើស្ថានភាពជំងឺក្នុងសរីរៈរាងកាយរបស់ឧបាសកហ្នឹងដូចម្ដេចវិញប្រព្រឹត្តទៅបែបណាព្រោះធម្មតាម្ចាស់ខ្លួនអ្នកឈឺហ្មងបានដឹងអំពីកម្លាំងនៃការឈឺចាប់មែនទេញោមណាបើដូចយើងអ្នកសុខភាពធម្មតាយើងធ្វើម៉េចនឹងដឹងអំពីស្ថានភាពជំងឺដ៏ធ្ងន់ដូចជាមហារីកដូចជាបោសសួតដែលគ្នាស្រែកចុកចាប់នៅក្នុងខ្លួនរបស់គេគេបានដឹងយើងបានត្រឹមតែឃើញស្ថានភាពអាការៈនៃអ្នកជំងឺតែប៉ុណ្្នឹងឯងតែយើងមិនអាចដឹងអំពីកម្លាំងនៃការឈឺចាប់របស់បុគ្គលអ្នកជំងឺនឹងបានទេអញ្ចឹងក៏ពេលនោះអនាថបណ្ឌិតសេដ្ឋីបានទូលដល់ព្រះសារីបុត្រថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនស្ថានភាពនៃជំងឺដែលកំពុងតែបៀតបៀននៅសរីរៈរាងកាយរបស់ខ្ញុំម្ចាស់នេះឧបមាបីដូចជាបុគ្គលដែលយកនៅភ្លើងគប់យកមកដុតរោលអញ្ចឹងញាតិញោមអើយឧទាហរណ៍ថានៅសុកសុកទៅយកភ្លើងគប់យកមកដុតដៃយើងយកមកដុតខ្លួនយើងក្តៅហ៎ ក្តៅណាស់ឈឺណាស់អនាថបណ្ឌិតកសែថៃលោកទូលដល់ព្រះសារីបុត្រពីស្ថានភាពជំងឺរបស់គាត់ហ្នឹងអញ្ចឹងថាស្ថានភាពនៃជំងឺពេលនេះរបស់គាត់ណាគឺដូចជាបុគ្គលយកនៅភ្លើងគប់យកមកដុតរោលអញ្ចឹងគឺក្តៅក្រហាយពេញខ្លួនទាំងអស់អហើយព្រះសារីបុត្រព្រះសារីបុត្រសួរថាមនាលឧបាសកតើឧបាសកអាចអត់សង្កត់អាចទ្រាំបានទេគាត់ទូលដល់ព្រះសារីបុត្រថាបបិទ្ធលោកម្ចាស់ខ្ញុំម្ចាស់អាចអត់អាចសង្កត់អាចទ្រាំទៅបានព្រោះនេះគឺជាទោសនៃខណ្ឌ5អ្នកញាតិញោមញាតិញោមអញ្ចឹងរាងកាយដល់វាឈឺរាងកាយដល់វាក្តៅក្រហាល់ក្រហាយទទួលនៅភាពឈឺផ្សាដោយសារតែជំងឺវាជាទោសរបស់ខណ្ឌ5ព្រោះខណ្ឌ5វាត្រូវតែអញ្ចឹងមានខណ្ឌ5វាត្រូវតែឈឺអញ្ចឹងវាត្រូវតែត្រុតត្រោមអញ្ចឹងហើយនោះអនាថបណ្ឌិតកសែថៃណាគាត់ជាមហាឧបាសកម្នាក់ក្នុងពុទ្ធសាសនាដែលធ្វើបុណ្យដ៏ច្រើនសន្ធឹកសន្ធាប់កសាងវត្តចេតពុនអស់ប្រាក់54កោដ54 55លោកចា54នេះគីឡូច្រឡំអូហើយដាក់បាតប្រសងរាល់ថ្ងៃមួយថ្ងៃ2000អង្គគាត់ទៅវត្តព្រលឹមឡើងទៅវត្តយកចង្ហាន់យកប្រគេនប្រសងនៅវត្តទៀតរសៀលឡើងទៅទៀតទៅស្ដាប់ធម៌ផងយកភេសជ្ជៈប្រគេនប្រសងផងប៉ុន្តែប៉ុណ្ណឹងហើយទេនៅពេលដែលរាងកាយរបស់គាត់ចាស់ជរាទៅឈឺដូចគ្នាហ្នឹងបើហើយគាត់អត់សង្កត់គាត់ទ្រាំបានគាត់អត់ធ្មត់បានគាត់មិនចេះឆេវឆាវក្តៅក្រហល់ក្រហាយតាមស្ថានភាពជំងឺទេឃើញទេញោមបើព្រោះអីព្រោះគាត់អ្នកយល់ធម៌ជាសោតាបណ្ឌបុគ្គលអ្នកស្ដាប់ធម៌ហើយគាត់ព្រមគាត់ព្រមគឺគាត់ព្រមទទួលយកនៅទោសរបស់ខណ្ឌ5ដែលវាមានជំងឺតម្កាត់មកបៀតបៀនហ្នឹងគាត់អត់មានស្រែករនេះរនោះទេហើយអត់មានពោលត្អូញត្អែទេអ្នកខ្លះមិនអញ្ចឹងទេឲ្យតែពេលឈឺចាប់ផ្ដើមស្រែកចុះក៏កម្មក្រាស់អីក៏ក្រាស់ម៉េះខ្ញុំធ្វើបុណ្យគេដែរតែនៅតែឈឺណែណែញោមអារឿងហ្នឹងញោមខ្លះរហេតុរផលដើម្បីបន្ទោសបុណ្យថាខ្ញុំធ្វើបុណ្យដែរមិនក៏នៅតែឈឺអូមិនធ្វើបុណ្យហ្នឹងអត់ឲ្យឈឺបើធ្វើបុណ្យលែងឈឺគេបាត់ពេទ្យអស់ហ៎មិនចឹងមើលឥឡូវញោមណាខ្លះធ្វើបុណ្យកុំឲ្យឈឺប្រាប់មកបើថាធ្វើបុណ្យកុំឲ្យឈឺអាហ្នឹងមិនបាច់ធ្វើទេដឹងអត់ប្រយោជន៍ទេទី1អត់បានផលបុណ្យទី2ញោមធ្វើបុណ្យបណ្ណានៅឲ្យឈឺដែរបើវានៅតែឈឺហ្នឹងព្រោះអីតើកាលណាមានខណ្ឌ5ត្រូវតែឈឺកាលណាមានរូបត្រូវតែមានរោគបរិចេនមិទាំងរូបាំងរោគណិតធាំងបភាំងកណាំងភេចតិបោតិសន្តិហោមរណន្តੰហិជីវិតាំងរូបនេះជារូបចាស់ទ្រុឌទ្រោមណែបរិចេនមិទាំងរូបាំងរោគណិតធាំងរូបាំងរូបនេះជាសម្បុករបស់រោគមែនទេញោមពាក្យហ្នឹងអឺញោមញោមមិនទៀតដែរបើវាជាសម្បុករបស់រោគរូបហ្នឹងហើយឥឡូវយើងគិតរកវិធីអីដើម្បីគេចឲ្យផុតពីរោគហ្នឹងបើអត់មានទេ អញ្ចឹងហើយបានជាយើងត្រូវស្វែងយល់ពីធម៌ធម៌ដែលយើងត្រូវស្វែងយល់ដើម្បីអីដើម្បីឲ្យដឹងអំពីការប្រព្រឹត្តទៅការវិនិច្ឆ័យទៅការសូន្យទៅតាមច្បាប់ធម្មជាតិនៃខណ្ឌ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណណាញោមណាបាទចឹងដល់ទៅពេលដែលយើងដឹងទៅដូចអនាថបណ្ឌិតកសេដ្ឋីគឺអាចិត្តសោកសៅអាចិត្តក្តៅក្រហល់ក្រហាយរបស់គាត់ហ្នឹងវាដាច់ស្រឡះពីខណ្ឌ5គាត់អត់មានទៅបន្ទោសបុណ្យអីបុណ្យខ្ញុំធ្វើច្រើនហើយកសាងវត្តផងដាក់បាតលោកផងស្ដាប់ធម៌ផងអីផងអីចុះហេតុអីខ្ញុំមកឈឺឈឺម៉េះអាហ្នឹងគេយល់ធម៌គេគេគេដឹងចឹងហ្មងគេអត់មានទៅក្តៅក្រហាយអារាងកាយដល់វាឈឺឈឺដល់រាងកាយទៅអាចិត្តដែលយល់ធម៌វាផ្សេងពីរាងកាយដែលឈឺមកវាអត់មានយកចិត្តទៅក្តៅក្រហាយជាមួយរាងកាយហ្នឹងណាហ្នឹងហើយយើងមិនចឹងទេយើងចេះរកផលបុណ្យណាបុណ្យខ្ញុំធ្វើដែរហេតុអីក៏ឈឺប៉ុន្តែធ្វើដែរហ្នឹងចេះទៀតខ្លះធ្វើដែរបុណ្យប៉ុន្តែយូរយូរបានម្ដងណោះអាពេលឈឺស្រែករកបុណ្យណាចាស់បុណ្យនៅណាទៅបុណ្យហេតុអីក៏មិនឃើញផលបុណ្យខ្ញុំធ្វើបុណ្យដែរហេតុអីចេះឈឺចេះជួបទុក្ខប៉ុន្តែបាបរាល់ថ្ងៃអត់ព្រមគិតដែរតាំងពីក្មេងមកកាច់ជើងក្តាមអាកងកែបកាច់កត្រីតួមួយថ្ងៃមួយថ្ងៃមិនដឹងអស់ប្រហែលហើយមកដល់រៀងចាស់តិចមករៀងធ្វើបុណ្យដែរអាដែរហ្នឹងអាសិល5អត់ទាន់សុំទេណាអាដែរហ្នឹងបានន័យថាធ្វើបុណ្យខ្លះអីខ្លះលោកដាក់មកលោកមកបិណ្ឌដាក់បាតលោកកាន់បិណ្ឌជុំបិណ្ឌទៅគេដែរតែប៉ុណ្ណឹងអាដែរប៉ុន្តែបាបអត់ទាន់ដាច់ទេបាបបើបាបនៅរាល់ថ្ងៃហើយបុណ្យបានយូរយូរបានមួយយូរយូរបានមួយប៉ុន្តែដល់ពេលមានទុក្ខចេះតែស្រែកណាទៅបុណ្យហេតុអីក៏មិនឃើញឲ្យផលហេតុអីក៏ខ្ញុំនៅជួបទុក្ខចាបាបយើងធ្វើរាល់ថ្ងៃនេះមិនសួររកផលវាផងហ៎ញោមញោមបុណ្យធ្វើដូចយល់សពដល់បាបធ្វើជាប្រចាំអាហ្នឹងគិតមិនដឹងដែរពេលជួបទុក្ខសួររកមុខផលបុណ្យតែអាពេលដែលមិនទាន់មានទុក្ខបែរជាលួចធ្វើបាបមើលយុត្តិធម៌ទេញោមយុត្តិធម៌អត់អត់ទេអត់យុត្តិធម៌ទេអាហ្នឹងវាគួរណាស់តែថាឥឡូវពេលដែលអត់មានទុក្ខអីសោះនៅធម្មតាជានេះហើយស្រែកសួរផងណាទៅផលបាបខ្ញុំធ្វើរាល់ថ្ងៃណាទៅផលបាបមិនក៏មិនឃើញឲ្យទុក្ខខ្ញុំផងនៅណាលោកបាបអើយវាគួរណាស់ស្រែកចឹងដែរទៅប៉ុន្តែមនុស្សយើងវាស្រឡាញ់សោកទៅពេលជួបទុក្ខហើយស្រែកសួររកសុខណោះញោមណោះបើអាហ្នឹងរឿងរាងកាយរបស់យើងនឹងវាអញ្ចឹងវាធម្មតាទេជាទោសរបស់ខណ្ឌ5វាឈឺចាប់យើងកុំក្តៅក្រហាយឈឺចុកចាប់ជាមួយនឹងខណ្ឌ5វាធម្មតាដោះស្រាយព្យាបាលបណ្ណាក៏ប៉ុណ្្នឹងទៅកុំឲ្យចិត្តវាក្តៅក្រហាយក្តៅក្រហាយមិនក្តៅក្រហាយថងថាយកលេសអាងខ្លួនឈឺហឺអាងតែខ្លួនឯងឈឺអាហ្នឹងចិត្តអាងវិញអាចិត្តអាងមិនមែនចិត្តល្អទេណាញោមបើណែអាត្មាឃើញញោមញោមខ្លះអាងច្រើនណាស់អាងច្រើនអាងទី1អាងម៉ែឪគេអាងមួយអាងទី2អាងថាកូនហ្នឹងទោះបីអញជេរអញស្ដីអញថាមិនក៏មិនទៅណាចោលអញព្រោះវាកតញ្ញូដែរអាង2អាងទី3អាងឯងចាស់ឈឺហ្មងអាងហ្មងដល់អញ្ចឹងទៅ កាន់តែចាស់កាន់តែកាចណាញោមណោះមានដែរមានប្រមាណដូចជាមួយឆ្នាំជាងមុនមានកូនទូរស័ព្ទទៅអាត្មាដូចកូនជួយទេសរឿងម៉ែកណាតិចមកទេហ្មងឲ្យទេសហើយគាត់បើកឲ្យស្ដាប់សួរថាឲ្យទេសមិនថាម៉ែគាត់ដល់ពេលចាស់ទៅអាកាលមុននៅទៅនេះទៅនោះបានដូចមិនសូវប្រហែលដល់ពេលឥឡូវអាទៅណាលែងរួចអានៅលើកតេលហ្នឹងអាកូនកាន់តែគោរពណាស់គាត់កាន់តែកាចណាស់គាត់ជេរគាត់ថាអត់មានគិតទេបើកណាកូនបកើតមិនអីប៉ះប្តីកណាកូនប្រសាគេខឹងដែរដល់ចឹងទៅវានាំឲ្យបាបដល់អាកូននឹងទៀតតែកូនជួយទេសមិនសង្កត់ម៉ែកណាតិចមើលហេអាត្មាបាក់ទេអាទេសពីយ៉ាងម៉ែបើទៅដល់មុខហ្មងនោះស្រួលតើគាត់ថាបបាក់ចិញ្ចឹមណាបាក់ចិញ្ចឹមហើយកណាជាកូនកណាស្ដាប់ធម៌ដោយគុណណាមួយម៉ែមួយឪអ្នកមានគុណនេះទោះបីគាត់មិនដោយតែហ៊ានតែខឹងគាត់វិញហ៊ានតែបន្ទោសសារាយគាត់តមាត់គាត់ខឹងគាត់វិញបាបកណាអញ្ចឹងវាពិបាកអាហ្នឹងប៉ុន្តែកន្លែងខ្លះសឹងតែទប់អត់បានចង់តែតវិញដែរវាអាត្មាគាត់ទៅនិយាយហ្នឹងសំណាងបានកូនចេះយល់កូនចេះដឹងខ្លាចបុណ្យខ្លាចបាបស្គាល់គុណស្គាល់ទោសបើប៉ះអាកូនមិច្ឆាទិដ្ឋិគេមិនសូវគិតគូខ្លះនិយាយហ្នឹងអ្នកឯងនិយាយឯងនិយាយឯងអ្នកឯងហើយតែជេរគេព្រឹកងាកមាត់ធំមាត់តូចដាក់គេព្រឹកងាកយ៉ាទៅគេទៅចោលបាក់វាទៅដាំបបរខ្លួនឯងអាត្មាចេះគិតអញ្ចឹងបើតាមពិតណាអារឿងបុណ្យហើយបាបនេះញោមត្រូវយល់រឿងបុណ្យក៏វាមានបុណ្យខាងក្នុងហើយវាមានបុណ្យខាងក្រៅអាបាបក៏ចឹងដែរបាបខាងក្នុងហើយបាបខាងក្រៅពេលខ្លះយើងអត់អាចដើរធ្វើបុណ្យនៅក្រៅតាមវត្តតាមអារាមតាមរោងបុណ្យផ្សេងផ្សេងបានទេព្រោះយើងចាស់អញ្ចឹងបុណ្យនៅផ្ទះមានណែធ្វើបុណ្យផ្ទះបុណ្យនៅផ្ទះយើងហ្នឹងដីភូមិប៉ុណ្ណឹងធ្វើបុណ្យបានតាដូចថ្ងៃហ្នឹងអញ្ចឹងហ៎ឃើញទេញោមណាញោមណោះបាទអាហ្នឹងបុណ្យនៅផ្ទះហ่ะពេលមានមុនលោកមកបន់យើងមុនលោកមកដល់ផ្ទះដាក់បាតលោកហ្នឹងបុណ្យបានហ្នឹងសម្រាប់ញោមចាស់ចាស់ដែលទៅណាមិនរួចទេកុំឲ្យតែអាងថាទៅណាមិនរួចហើយអត់ទៀតទៅចប់ហើយអាហ្នឹងរត់តែខ្សត់បុណ្យហើយហើយរត់តែខាតឬក៏ថ្ងៃសិលពីអំបោខែដាច់មុនលោកមកសុំសិលនៅផ្ទះហើយបើអត់មានលោកទេឲ្យតែដឹងថាថ្ងៃហ្នឹងថ្ងៃសិលថ្ងៃឧបោសថញោមតាំងចិត្តអធិដ្ឋានឧបោសថឬអធិដ្ឋាននិច្ចសិលថ្វាយអង្គមព្រះនៅផ្ទះរាល់ថ្ងៃស្ដាប់ធម៌តាមវិទ្យុតាមទូរស័ព្ទសបុណ្យទាំងអស់ហ្នឹងញោមចម្រើនមេត្តាភាវនាបើចេះសមាធិទៀតអង្គុយសមាធិឃើញទេញោមទី1វាកើតបុណ្យនៅក្នុងចិត្តយើងប្រចាំថ្ងៃទី2ធ្វើឲ្យយើងនេះបានចេះអត់ធ្មត់ជាមួយនឹងអ្វីដែលនៅជុំវិញខ្លួនបាទឃើញទេអាហ្នឹងតែបុណ្យនៅក្នុងចិត្តហើយបុណ្យនៅផ្ទះបុណ្យនៅខាងក្នុងហើយបាបក៏ចឹងទាំងក្រៅផងបាបអីខ្លះបាបជេរកូនបាបជេរចៅបាបគេធ្វើម្ហូបមិនត្រូវមាត់ហើយស្ដីឲ្យគេថាឲ្យគេទៅណាវើមិនរួចហៅគេឲ្យមកក្បែរចង់ប្រើគេគេមកអត់ទាន់ចិត្តជេរគេបើអញធ្វើខ្លួនឯងកាត់អញមិនពឹងងែងគ្រប់គ្នាទេតែប៉ុណ្ណឹងបាបទៅញោមបើហ្នឹងអាហ្នឹងបាបហ្នឹងមិនមែនអត់បាបទេណាព្រោះអីវាកើតចេញពីចិត្តទោសៈចិត្តបរិខៈថ្នាំងថ្នាក់តែបើយើងយល់ធម៌អត់ទេចេះអត់ចេះព្រមចេះល្មមចេះខន្តីគេណាញាតិញោមកុំឲ្យដូច ពាក្យមួយគេថាខ្ញីកាន់តែចាស់កាន់តែហិលចឹងហ៎ញោមហើយដល់មនុស្សយើងខ្លួនកាន់តែចាស់ចិត្តខឹងច្រើនណាស់បញ្ញាបញ្ញាបុណ្យរិទ្ធតែដាបបាបរិទ្ធតែបើកឯចិត្តរស់រវើកដោយក្តាមវាដីបើខ្លួនកាន់តែចាស់ដល់ពេលចិត្តខឹងវាកាន់តែច្រើនណាស់បញ្ញាបញ្ញាអាចិត្តហ្នឹងវានៅអត់ស្ងៀមបើដល់ពេលចិត្តអត់ស្ងៀមដល់ខ្លួនកាន់តែចាស់អាបុណ្យរិទ្ធតែដាបបានន័យថាដាបខ្ញុំស្គាល់ពាក្យដាបហ៎បុណ្យហ្នឹងដាបទៅដាបទៅយ៉ាប់ទៅយ៉ាប់ទៅធ្លាក់ចុះស្រុតទៅស្រុតទៅបាបកាន់តែបើកបាបចេះតែចូលមកហោហែរាល់ថ្ងៃណោះញោមណោះណោះហើយអាងអាងម៉ែគេអាងឪគេអាងខ្លួនឯងអ្នកបកើតគេអាងតែគេមិនទៅណារួចចោលឯងចេះទៅបារាំងបារោអញ្ចឹងបាបបាបណាខឹងកូនជេរកូនបាបកូនឲ្យបាបយើងបាបណាគេបាបណាគេណោះបាបយើងឃើញទេញោមបើអាហ្នឹងបាបតែយើងណាអាហ្នឹងបាបខាងក្នុងឯងអត់ចាំបាច់ទៅដើរធ្វើបាបណាទេបាបក្នុងចិត្តរបស់យើងណាកុំឲ្យខ្លួនកាន់តែចាស់ចិត្តកាន់តែខឹងណាស់បញ្ញាបញ្ញាហ្នឹងបុណ្យរតដាស្បាបចេះចូលរាល់ថ្ងៃងាប់ហ៎ដើរទៅធ្វើបុណ្យខាងក្រៅអត់បានផងហើយបង្កើតបាបខាងក្នុងម្លឹងម្លឹងហើយដល់ពេលស្លាប់ទៅទៅពឹងអីឥឡូវហ្នឹងបើញោមដឹងហើយអ្នកដែលកាចអ្នកដែលបកែងោបកែខឹងបកែក្រោតហ្នឹងស្លាប់ទៅដឹងទៅកើតអីហ៎កើតពោះវែកអីណាអ្នកបកែងោទៅកើតខ្ទួយឃើញខ្ទួយបកែខ្ទេចហ៎ងោខ្ទើដូចខ្ទួយហ៎ទៅអាបកែងោប្រឹងបើចេះតែទាស់ចេះតែបដិខៈថ្នាំងថ្នាក់កូនកាន់តែចាស់ទៅកូនកាន់តែពិបាកចិញ្ចឹមពិបាកបំរើអាហ្នឹងអត់បានទេណាញោមបើវាបាបខ្លួនយើងផងហើយកូនជាបថុជនពេលខ្លះគ្នាមិនសូវយល់ខឹងតបតមកយើងវិញបាបដល់កូនទៀតអញ្ចឹងក្នុងនាមយើងអ្នកធម៌អ្នកអាអ្នកបុណ្យអ្នកទានអ្នកកាន់ពុទ្ធសាសនាគួរស្លូតទៅញោមឥឡូវសុំសួរញោមមើលញោមពេលមកចាស់នេះស្លូតជាងពីក្មេងហើយក៏កាយជាងពីក្មេងមកញោមណាកាយជាងពីក្មេងខ្លះលើកដៃអត់ដែលទេថ្ងៃទេហ្នឹងទេចង់ឲ្យកាន់តែចាស់កាន់តែស្លូតហើយឥឡូវដល់ពេលលទ្ធផលចេញមកកាន់តែចាស់កាន់តែកាចញោមញាតិញោមអើយញោមណាខ្លះកាន់តែចាស់កាន់តែកាចកាចជាងពីក្មេងលើកដៃអត់មានអ្នកលើកឥឡូវលើកមិនលើកអត់ដល់ឃើញលោកបាក់អៀនលោកឥឡូវញោមណាខ្លះព្រមស្លូតព្រមស្លូតហ្មងខ្ញុំកាន់តែចាស់ខ្ញុំសុំស្លូតហ្មងលើកដៃសុំស្លូតអត់ទៀតចាឥឡូវញោមណាខ្លះថាដូចកូនមិនបាច់សួរស្រែកកណាកណាចង់កាយកាយកណាចង់ស្លូតស្លូតស្រែកកណាមកលើកដៃអូអញ្ចឹងបានដឹងថាពិបាកទប់ទល់មួយញោមហើយពិបាកបញ្ចូលមនោគមបើញោមខ្លះចេះដែរតែកូនណាកូនកណាណាបានត្រង់ប៉ុណ្ណឹងដោយសារកណាកាយទេណានេះណាចំនិយាយខ្លះនិយាយចំនិយាយហ៎ ដូចកូនកណាមិនចង់កាយទេប៉ុន្តែកូនអស់ហ្នឹងបើកណាមិនកាយទេមិនដឹងអា អាណាក្បាលណាកតុយទេណែញោមខ្លះគាត់កាន់ជើងខាងកាយវិញគាត់ខ្សែគាត់កាយគាត់ថាកាយហ្នឹងល្អវិញចេះតែមានហ្មងចេះតែមានរបស់គាត់ប៉ុណ្ណងដែរកូនខ្លះចឹងចេះតែភ្លេចចេះភ្លៀងចេះតែធ្វេសប្រហែសដល់ម៉ែកាយខ្លះវ៉ាក់អូយអត់បានទេម៉ែខ្ញុំហ៊ានតែភ្លេចហ៊ានតែលើសម៉ោងបាយគាត់ដឹងឲ្យជេរពេញផ្ទះដល់ចឹងល្អដែរចាឥឡូវគួរយកមួយណាឥឡូវណាញោមយកកាចឲ្យកូនត្រង់ឬក៏យើងសុខចិត្តឲ្យកូនវាចហើយយើងមិនយើងស្លូតឡើយយើងស្លូតកូនវាចបើយើងកាយកូនត្រង់យកមួយណាញោមហ៎ញោមយកយើងកាយកូនត្រង់ហ៎ប៉ុន្តែកូនត្រង់យើងបាបយកមួយណាអើយបាក់ប្រាប់ញោមតាមណាតាមនឹងចុះញោមធ្វើមិនធ្វើចេះបាទនិយាយចុះដែរដែរព្រមយ៉ាងម្នាក់ណាញោមណាបើអាត្មារាល់ថ្ងៃចឹងដែរហ្នឹងរាល់ថ្ងៃពេលខ្លះត្រូវកាចបើអាពេលកាចហ្នឹងម៉ងម៉ាត់លោកណាឆ្លោះគ្នាលោកណាប្រឡែងគ្នាអត់វិញកាចហ្មងជួនណាអត់ចង់វាយកូនគេទេប៉ុន្តែមួយពីរហ្នឹងខុសហើយមើលចរិតហ្នឹងហ្មងមួយហ្នឹងបើអត់ត្រូវ2 3ពាត់ទេអត់កាចអត់វោកវាក់ដាក់ទេអត់ត្រង់កតុយទេអញ្ចឹងហៅមកដាក់ផ្លប់ផ្លប់និយាយកាចធ្វើសាហាវតែជុំមកអាផ្សេងផ្សេងទៀតភ្លេចសព្រាតមកលោកគ្រូធីលោកគ្រូធីអត់ដូចលោកគ្រូកកដាទេលោកគ្រូកកដាអត់សូវមាត់ទេលោកគ្រូធីលោតាខឹងឆេវឆាវវាយអាក្រក់ដែរហីមាត់អាក្រក់ដែរអញ្ចឹងផ្សេងទេតាមពិតអាអត់ចង់កាចទេអាដឹងថាអាកាចនឹងបាបអាត្មាដឹងតាប៉ុន្តែបើមិនកាចកំឡាអញ្ចឹងទេក្មេងៗហ្នឹងលោកតូចតូចអត់ត្រង់កតុយបើតែខ្លះធ្វើខឹងធ្វើភ្នែកក្រហមធ្វើតម្លើងភ្នែកតម្លើងសំឡេងណែមិនបានទេកណាប្រាប់ទៅឲ្យលោកណាហ៊ានតែងូតទឹកស្រះណាតែឃើញម្នាក់10ពាត់10ពាត់វិច័យដន់អានិយាយចឹងហើយមានអ្នកលួចងូតថាចឹងឯងតើវាយបើអត់វាយទេអាក្រោយតែលោកគ្រូបានតែនិយាយចឹងវាយអត់ចង់វាយដាក់ផ្លប់ផ្លប់ផ្លប់ណែម្ដងហ្នឹង5ពាត់ក្រោយ10ពាត់ប្រាប់ទៅហើយហើយជេរថាបរាំងបរោមាត់ធ្ងន់ធ្ងន់ដាក់បើថាបាបតើដឹងតាប៉ុន្តែលោកខ្លះបើយើងមិនធ្វើកាចអត់ត្រង់ទេណែយប់ឡើងកណាមកពីទេសនាគេវិញម៉ោង8 9អត់ឃើញកាន់សភៅរៀនប្រយ័ត្នត្រូវពាត់កណាប្រាប់ឲ្យហើយអញ្ចឹងអត់អីទេមកឃើញទិញធរទិញមេរៀនណាទិញថនទិញថនណាទិញមេលេខមេលេខណាទិញវេយ្យាករណ៍បល័យក៏វេយ្យាករណ៍បល័យណាទិញវិន័យក៏ទន្ទិញវិន័យអញ្ចឹងទៅយ៉ាងហោចណាស់ពេលដែលគេអត់ទន្ទិញគេនៅរៀងជុំអ៊ូអ៊ូឃើញយើងដើរទៅអូចាប់ផ្ដើមយ៉ាងហោចណាស់បានប៉ុណ្ណឹងដែរបើចុះពីឡានព្រឹបដើរទៅម៉ោង8ជាងតាមបកគោភ្លើងសូឡាហ្នឹងអាពេលយើងមើលពីចង្ងាយទៅពងជុំគ្នានឹងធ្វើអីខ្លះទេអ៊ូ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 ដល់ពេលឃើញយើងដើរទៅក៏លេចឃើញផ្លែតគេបែកផ្លូវគ្នានាមនិទេទីពេនាមវៃតាមពងដែលមានឈ្មោះហៅបានអង្គខ្លះទៀតអន្តែងថោយទេហេនេកតាថានេយទេហេនេកតាថានេកាយតោចរតេនវាកាយតោចរតេនវាកាយតោចរតេនវាគ្រប់រសជាតិញោមជាង300អង្គនេះមួយឆ្នាំមួយឆ្នាំរសជាតិគ្រប់អស់ហើយតែឥឡូវយើងសម្រេចមិនញោមញោមអើយឥឡូវអាត្មាអ្នកទេសអាត្មាឈប់តាំងខ្លួនឯងអ្នកទេសអាត្មាដូចញោមវិញឥឡូវយើងគួរយកមួយណាឥឡូវអឺចាឥឡូវចឹងចឹងតាមញោមដែរអាត្មាញោមថាកាយខ្លះស្លូតខ្លះណាញោមចឹងតបនខ្លះបាបខ្លះដែរណាអឺបើយើងស្លូតរហូតអាកូនបើអត់ត្រង់តែបើយើងអត់កាយខ្លះទេកូនក្រឹតតែយ៉ាប់តែយើងកាចបាបចាស់ឥឡូវប៉ុនខ្លះបាបខ្លះចឹងហ្មងញោមណោះចឹងហ្មងតាមិនចឹងណាតើឥឡូវឈប់ទេរឿងហ្នឹងបើបើចុងក្រោយរកកន្លែងសម្រាប់មិនឃើញបើចង់តែល្អហ្នឹងណាមិនទេចេះ កូនកូនចឹងដែរណាអឺម្ដាយនឹងស្លូតខ្លះទៅបើឯកូនកូនហ្នឹងក៏ក៏កុំចាំតម្ដាយកាចបានឯងត្រង់នោះមិញហ្នឹងនិយាយតែរឿងម្ដាយរឿងឪពុកណាញោមណាបើនិយាយរឿងកូនកូនវិញបើខ្លួនជាមនុស្សកូនកតញ្ញូចេះយល់ខុសយល់ត្រូវកុំចាំបាច់តម៉ែកាចបានយើងត្រង់នោះសូមឲ្យយើងត្រង់ដោយម្ដាយស្លូតហើយញោមញោមក៏ចឹងដែរអប់រំកូនចៅក៏មិនមែនចាំតកាចបានគេត្រង់ទេណាញោមប្រើពាក្យសម្ដីការបញ្យលណែនេះដែលវិធីល្អទេមិញហ្នឹងអាត្មាលោចិត្តញោមតើจะមើលមើលញោមនៅខាងកាចហើយនៅខាងស្លូតបើបើយើងអ្នកថនអ្នកអាបញ្យលកូនចៅដោយប្រើសម្ដីពីរោះសប្បុរសដើម្បីឲ្យកូនត្រង់ក៏វាល្អជាងណាញោមណាយើងក៏បានបន់អាកូននោះក៏វាកើតទុកវាសុខចិត្តហើយវាមានភាពស្មោះស្ម័គ្រអាការដែលគ្នាត្រង់ដោយសារយើងកាចព្រោះគ្នាខ្លាចទេវាមិនមែនដោយកើតចេញពីការយល់ទេណាញោមណាតើបានទេហើយយាយមិញចង់នៅដូចគុណដូចអញដែរសុំទោសអត់មានទេបើអញ្ចឹងស្លូតល្អជាងណាញោមណាចង់ឲ្យកូននឹងត្រង់វាមិនមែនចាំបាច់តតែវិធីកាចបានកូននឹងត្រង់ទេយើងបញ្យលណែនាំប្រាប់ហេតុប្រាប់ផលទៅបើកូននឹងជាកូនសមាទិដ្ឋិគេទទួលយកបានដោយសុទ្ធចិត្តរបស់គេបើអានឹងរឿងប៉ុនខាងក្នុងឥឡូវនេះចប់ប៉ុននឹងចោះហើយបញ្ជាក់សំណួរញោមចាមបាញ់មិញរឿងសួររឿងវេណាណារឿងវេសង្កទានអាចារ្យខ្លះមិនហ៊ានវេសង្កភ័តទេតែចេញសង្កភ័តតាំងហើយសង្កសៈទេមៈបើវាសំខាន់សំខាន់អឺសង្កសៈទេមៈប្រកេនចំពោះសង្ឃចាខ្លះមិនហ៊ានវេដល់ឃើញភិក្ខុតែមួយអង្គឬក៏មានសាមណេរចឹងទៅតាមពិតពាក្យថាសង្ឃនេះញោមបែងចែកឲ្យដាច់សិនបើសង្ឃគឺសំដៅទៅលើពួកអ្នកបួសក្នុងពុទ្ធសាសនាទាំងអស់អាហ្នឹងសំណ័យទូទៅណាញោមណាឯសង្ឃមួយទៀតដែលរាប់ចំនួននោះគឺសង្ឃនៅក្នុងពិធីកម្មនៅក្នុងវិន័យទេញោមបើដែលត្រូវមានចំនួនសង្ឃកំណត់ជាចតុវៈជាបញ្ញវៈជាដើមមកអាហ្នឹងកិច្ចនៅក្នុងវិន័យទេបានន័យថាតើតែមានប៉ុណ្ណឹងអង្គបានញ៉ាំងកិច្ចហ្នឹងឲ្យសម្រេចបានឧទាហរណ៍បព្វឧបសម្បទាកម្មឧបសម្បទាកម្មត្រូវមានប្រសង់4អង្គឃើញទេញាតិញោមបើត្រូវមានប្រសង់4អង្គទៅបានអាចញ៉ាំងនៅកម្មនោះឲ្យសម្រេចបានកឋិនកម្មត5អង្គបើខ្វះពី5អង្គអត់អាចធ្វើក្រានក្រងកឋិននឹងបានសម្រេចកឋិនថារកិច្ចនឹងឲ្យសម្រេចបានទេគេនេះញោមបើអញ្ចឹងតើកាលណាខ្វះសង្ឃមិនអាចញ៉ាំងកម្មនឹងឲ្យសម្រេចបានបើខ្វះហើយមិនអាចធ្វើបានអដូចជាសីមាកម្ម21អង្គឡើងទៅបើសិនជាអត់គ្រប់21អង្គទេមិនអាចធ្វើសីមាកម្មនឹងបានឃើញទេញោមញោមអើយអាហ្នឹងរឿងចំនួនសង្ឃនៅក្នុងសង្ឃកម្មនៅក្នុងវិន័យច្បាប់របស់អ្នកបួសហើយចាស់ដូចធ្វើបុណ្យសង្ឃទានធ្វើបុណ្យបច្ច័យ4របស់យើងមិនពាក់ព័ន្ធអីមួយកម្មទាំងអស់ហ្នឹងសុំសួរទៅហើយញោមអត់មានពាក់ព័ន្ធផងពុទ្ធអត់មានបញ្ញាថាធ្វើបុណ្យបច្ច័យ4តលោក4អង្គសង្ឃ4អង្គបានបានធ្វើខួបតក្កណានុបទាន100ថ្ងៃតលោក5អង្គឡើងទៅបានបានបើអត់គ្រប់5អង្គមិនបានទេវេសង្កសៈមិនបានទេមានឯណាហ៎ញោមវេមិនបានមែនទេបើដែលយើងវេសង្កសៈទេមៈគឺចំពោះសង្ឃទូទៅក្នុងពុទ្ធសាសនាណាញោមណាបើភិក្ខុមួយអង្គសាមណេរមួយអង្គមកសង្ឃទាននៅវត្តយើងលោកមកតំណាងសង្ឃអស់មួយវត្តនោះមកមួយវត្តតើបើហើយយើងវេបង្អោនចិត្តទៅរកសង្ឃសៈ ក្នុងករណីថាឥឡូវយើងវេសង្កសៈទេមៈយើងវេទៅហើយចង្ហាន់លោកឬសូអាចារ្យវេសង្កសៈស្រាប់តែលោកនៅវត្តនោះលោកមិនហ៊ានឆាន់ឬក៏ត្រូវទោសខុសច្បាប់អីយ៉ាងម៉េចក៏អាហ្នឹងរឿងរបស់លោករបស់យើងបើយើងបង្អោនចិត្តទៅរកសង្ឃហ្នឹងញោមញាតិញោមយើងបង្អោនចិត្តទៅរកសង្ឃតើហើយបើសង្ឃតែអីតតែមាន4អង្គឡើងទៅបានឆាន់ចង្ហាន់ទៅដល់វត្តនោះមានលោកតែ2អង្គហ្នឹងអញ្ចឹងលោកមានកិច្ចបោះលោកទុកដាក់ចង្ហាន់ហ្នឹងក្នុងចំណែកសង្ឃ4អង្គលោកឆាន់ទៅបើមានសង្ឃអង្គណាផ្សេងមកឆាន់លោកមកឆាន់បានតើពួកគេវេសង្ឃនិងសង្ឃអស់គ្នាហ្នឹងមិនអញ្ចឹងមែនអត់បើវាអត់មានទៅខុសវិន័យអត់មានទៅខុសច្បាប់អីរឿងវេនឹងទេវាគ្រាន់តែថាសម្រាប់យើងបង្អោនចិត្តឥឡូវយើងវេជាសង្ឃពតយើងចេញសង្ឃសៈទេមៈបើយើងវេចំពោះអ្នកមានសិលសីលវន្តតាណាំងតែប៉ុណ្ណឹងទេសម្រាប់លើចេតនារបស់យើងណាញោមណាបើចេតនារបស់យើងចង់ឲ្យសង្ឃសង្ឃបើចេតនារបស់យើងចេញទៅរកអ្នកមានសិលសីលវន្តតាសៈមកមានទាស់អីហើយដល់ពេលឈ្មោះផាត់ចង់ញោមចេញឈ្មោះផាត់ណាក៏ផាត់ទៅចេញជាសង្ឃក៏ផាត់ក៏បានចេញជាអាហារបិណ្ឌបាតតាំងក៏បានតែញោមតាចេញជាឧបោសថកៈផាត់តាំងក៏បានវាអាស្រ័យលើចេតនាតាញោមមើលនៅក្នុងផាត់ដូចជា14ផាត់មិនចឹងចេញជាសិលកផាត់ក៏បានអត់បញ្ហាអីទេហើយមួយទៀតរឿងសុំមីក្រូអស់ភ្លើងបាទរឿងមតកៈផាត់ខ្លះថា7ថ្ងៃចេញពាក្យមតកៈផាត់មិនបានទេតាមពិតពាក្យថាមតកៈផាត់គឺប្រែថាផាត់សម្រាប់អ្នកស្លាប់បាទណាអាហ្នឹងមតកៈផាត់មកអំពីមរៈធាតុនវបច្ច័យផ្លាស់នវជាអកៈមកបូកជាមួយនឹងផាត់មកនឹងដោយន័យថាផាត់សម្រាប់អ្នកស្លាប់ប៉ុន្តែអានអានឲ្យត្រូវផងអាចារ្យខ្លះអានមតកៈផាត់មតកៈផាត់មតកៈប្រែថាដីស្អិតណាអាចារ្យខ្លះវេដីស្អិតគេលោកចេះទៅហើយអយ៉ាងណោផន្តេអ៊ីម៉ាំងមតកៈផាត់តាំងអត់ព្រមទៅមើលបល័យឲ្យច្បាស់ចេះតែអានទៅពីទៅពីបើតើមានជើងតតម្រួតគ្នាអាហ្នឹងបានអានមត្តៈហើយបើអត់មានផងទៅអានមត្តៈដែរវាមានតែមកតកមតកៈមកអំពីមរៈធាតុនវបច្ច័យផ្លាស់នវទៅជាអកៈបានទៅជាមតកៈហើយលុបរៈខាងចុងធាតុតែនិយាយអញ្ចឹងទៅអាចារ្យបល័យបានយល់បាទនៅសល់មកនៅសល់មកនោះប្រែថាផាត់សម្រាប់អ្នកស្លាប់អញ្ចឹងយើងពេលបនសពអីហ្នឹងយើងប្រើអត់ខុសអីទេមានទោសអីព្រោះដែលផាត់កើតឡើងនៅក្នុងទីនេះព្រោះអាស្រ័យហេតុគឺមានអ្នកស្លាប់តែប៉ុណ្្នឹងឯងទោះបីថាសង្ឃផាត់ក៏លោកឆាន់អត់ទោសអីមានទោសខុសអីបាទក៏អត់ផាត់ដែរពីព្រោះអីទោះបីបើសិនជាយើងថាសង្ឃសៈផាត់តាំងគឺសង្ឃផាត់ប្រគេនសង្ឃបានន័យថាផាត់ដែលកើតឡើងនៅក្នុងថ្ងៃនេះគឺជាយើងបង្អោនចិត្តទៅរកព្រះសង្ឃបន្ទាប់មកយើងបង្អោនចិត្តឧទ្ទិសកុសលដល់អ្នកស្លាប់ទៅបានណាបាទតែប៉ុណ្្នឹងឯងមានតែទាស់ខុសអីថាបើសិនជាយើងចេះយល់អធិស្ឋានចេះអនុគ្រោះអាហ្នឹងវាអត់ខុសទេវាណាស់តែចេះប្រកាន់គ្នាចេះរៀងខ្លួនចង់ឈ្នះគ្នារៀងខ្លួនណោះញោមណោះណោះបើយើងសិក្សាឲ្យច្រើនទៅអាស្រ័យលើចេតនាហើយនឹងហេតុនឹងឯងអញ្ចឹងណាញោមណាបាទអអាចារ្យខ្លះទៀតថ្ងៃឧបោសថថ្ងៃឧបោសថ គេធ្វើបន់ចំថ្ងៃឧបោសថគេធ្វើបន់បច្ច័យ4ចម្រើនបជននិមន្តប្រសង់គេធ្វើវេសង្ឃទានអាចារ្យអត់ព្រមអេអត់បានទេថ្ងៃឧបោសថអត់មានណាវេសង្ឃសៈទេមៈទេអត់មានវេសង្ឃភ័តទេគេត្រូវវេឧបោសថកភ័តនេះអាចារ្យខ្លះចឹងទេដែលចេញឧបោសថកភ័តតាំងហ្នឹងសម្រាប់ញាតិញោមយកចង្ហាន់ទៅវត្តអាហ្នឹងគេវេចេញចឹងទៅហើយនេះគេធ្វើបន់នៅផ្ទះគេបន់បច្ច័យ4គេសុំឲ្យវេសង្ឃភ័តអាចារ្យអត់វេថាចំថ្ងៃសិលអត់វេកើតតែទៅចង្រៃអីមួយថ្ងៃសិលអត់យល់រឹងនោះរឹងបានទេទេចេះចេះចេះចុះបងគេធ្វើបន់ផ្ទះគេសោះទុកគាត់តែចំថ្ងៃសិលសោះហ្នឹងណាគេសុំឲ្យវេសង្ឃភ័តវេមិនបានទៀតហើយថាចំថ្ងៃសិលចង្រៃអីមួយទាស់ថ្ងៃសិលហ្នឹងមកយូរយូរទៅឲ្យចំថ្ងៃសិលវេសង្ឃភ័តលែងបានហ្មងមិនវិន័យណាច្បាប់តាណាដែលហាមឲ្យវេសង្ឃសៈសង្ឃភ័តចំថ្ងៃសិលឥឡូវហ្នឹងបងហើយតែបើសិនជាថាម្ចាស់បុណ្យគេគិតថាថ្ងៃនេះចំថ្ងៃសិលលោកអាចារ្យខ្ញុំធ្វើបុណ្យសង្ឃទានទេប៉ុន្តែវេជាសង្ឃភ័តហើយវេជាអបោសតកៈភ័តបានទេបានទៀតអត់តោះពួកគេបង្អោនចិត្តថាថ្ងៃនេះជាថ្ងៃឧបោសថគេចាត់ចែងភ័តប្រគេនព្រះសង្ឃមានទៅចង្រៃអីលោកឆាន់បានដូចគ្នា